ពលរដ្ឋម្នាក់រីគុណបំរាមពោចគ្មានប្រសិទ្ធភាពដោយសារប៉ូលីសខ្លាំងពុករលួយនិងបាក់ពួកបងប្អូនជាទីគោរពរាប់អានពលរដ្ឋចាប់ផ្ដើមរីគុណទៀតហើយចំពោះសមត្ថកិច្ចមួយចំនួនដែលកំពុងតែមិនគោរពទៅតាមការណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញជាពិសេសពុករលួយហុចលុយរួចខ្លួននិងមិនត្រឹមតែបំណងបាក់ពួកនិយមគឺក្រុមគ្រួសារនិយមនៅពេលអ្នកដែលស្គាល់គ្នារៀងមានបានមន្ត្រីក្រាក់ក្រាក់និងអាចឲ្យមានការចរាចរទៅខាងក្រៅបានចំណែកពលរដ្ឋធម្មតាគឺមិនអាចនោះទេនៅក្នុងន័យនេះផងដែរសូមរដ្ឋបាលរាជធានីភ្នំពេញលោកមេតាពិនិត្យមើលផងចំពោះបញ្ហាមិនប្រក្រតីទាំងនេះដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេតាជួយ Subscribe និង Like បើយើងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាសុផនសូណាតាដែលលោកបានរៀបរាប់ឲ្យដឹងថាបំរាមកោចោពេលខ្លះក៏គ្មានប្រសិទ្ធភាពដោយសារតែជនមួយក្តាប់តូចខ្ញុំសូមជួបផ្ទាល់ហើយខ្ញុំអ្នករកស៊ីទិញលក់ឡានទទួលស្គាល់ថាខ្ញុំយឺត10នាទីម៉ោង9:10នាទីយប់ជាប់បំរាមរូបនេះហើយបងប្អូនខ្លះនឹងស្គាល់ថានៅកន្លែងណាផ្ទះខ្ញុំឆ្ងាយពីនេះប្រហែលជា500ម៉ែត្រក៏ខ្ញុំទទួលស្គាល់ព្រោះថាមូលហេតុឡានខូចទើបធ្វើរួចគឺមានវិក្កយបត្រជួសជុលត្រឹមត្រូវដោយសារតែបារម្ភថាប្រពន្ធកូននៅផ្ទះចាំផ្លូវប្រពន្ធក៏ប្រាប់ថាឲ្យគេគេងនៅផ្ទះដំបូលចិត្តទៅតែមិនព្រមព្រួប្រពន្ធកូនតូចនៅផ្ទះតែពីរនាក់អ្វីដែលសំខាន់ខ្ញុំខខ្ញុំទទួលតែមើលឃើញជាក់ស្ដែងគឺបងប៉ូលីសខ្លះគឺយកអាវពាក់ដូចពេទ្យកូវីដនិយាយមិនមានវិជ្ជាជីវៈខ្លះមិនស្ដាប់ហេតុផលផងតែបាឡាន507ឡានទំនើបវិញគឺគ្មានតាក់ទេបើប៉ូលីសណាមួយចំនួនឃើញស្រីស្អាតមិនបានហៅគេសុទ្ធតែពើមាសបងខំឲ្យគេដោះម៉ាស់មើលមុខចង់ស្គាល់ទាំងដែលគេឯងមានឯកសារច្បាស់លាស់ក៏ដូចជាមកដល់នៅក្នុងការស្គាល់មុខហើយគ្រាន់តែដើរចេញបន្តិចនិយាយពីក្រោយខ្នងថាវាសង្សារអានេះសង្សារអានោះតើហើយមានមួយទៀតឡានឡង់គ្រីសើ407សេរីចាស់ចាស់ដូចជារបស់ខ្ញុំអញ្ចឹងឯងចោះមកដើរចង់ត្រេតគ្មានម៉ាស់និយាយស្អុយមាត់ហើយគ្រាន់តែគាត់ប្រាប់ថាខ្ញុំនឹងក៏ធ្លាប់ជាអធិការនគរបាលខណ្ឌតាំងតែពីចំនួន93ក៏ពួកបងបងប៉ូលីសនិយាយថាអូខេសម្រួលបាត់ដៃទៅឲ្យបន្តទៅមុខទៀតចោះទាំងដោយគ្មានលិខិតបញ្ជាក់អមដំណើរជាមួយនឹងខ្ញុំអង្គុយរហូតដល់បងបងអ្នកសាព័ត៌មានឡាយទៅបាត់និងលោកអធិការខណ្ឌសែនសុខលោករវល់អធិការខណ្ឌរវល់ទៅគាត់បកឲ្យដើរហើយខ្ញុំចូលមកសួរអូននៅលុយម៉ែនខ្ញុំថា2ទៅ30,000ឲ្យអញ្ចឹងដាក់មករួចទឹកសុទ្ធបន្ទាប់មកខ្ញុំក៏បានចេញត្រឹមម៉ោង11យប់ខ្ញុំមិនស្ដាយទេលុយតែខ្ញុំក៏ជាមនុស្សគោរពសិទ្ធិគោរពច្បាប់ដែរតែយល់ដល់ពេលអញ្ចឹងឯងដំឡាភៀបនៅឯណាបំរាមកោចរនឹងຕົកត្រង់ណានេះគឺខ្ជិលសៀងចូលភេកធំធំផងຕົកឲ្យពួកគាត់រកស៊ីបន្តជាតិចោះនៅក្នុងរង្វង់ក្រហមគឺឡានខ្ញុំឡង់គ្រីសើ405គឺបានអរគុណខ្ញុំសុផាន់សូណតានឹងនិយាយអ្វីដែលត្រង់ត្រង់ចំពោះមុខច្បាប់អ្នកដាក់លុយច្រើនឬក៏ឡានមានសេរីទំនើបទើបមានករណីឆាប់ចេញបានដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា